សាមនិយាយទៅបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានសង្គម YouTube ទាំងអស់គ្នាថ្មីរហូតហ្មងផ្ទៃផ្ពោងធ្វើឲ្យតារាកម្ព ্লাই លីឡាស៊ីសៀងអស់3ថ្ងៃបាត់រួចប្រាត់ថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ Subscribe នឹង Like ពត្នាតារាកម្ប ্লাই វ័យក្មេងអ្នកនាងវ៉ានីឡាបានដឹកដៃគូស្នេហ៍ចូលរោងការតាមប្រពៃណីកាលពីខែមុនបន្តពីពញ្ញាពេលអស់ជាឆ្នាំឆ្នាំមក តែមានភ្នៀវកិត្តិយសចូលរួមយ៉ាងច្រើនអធិគធមជាខ្លាំងផងដែរនោះជាមួយគ្នានោះដែរបន្ទាប់ពីរៀបការហើយវ៉ានីឡាក៏បានប្រកាសដំណឹងល្អមួយថានាងមានទងនឹងទៅហាយធ្វើឲ្យមហាជនផ្ទុះការភ្នាក់អារម្មណ៍យ៉ាងខ្លាំងក៏ដូចជាមានអ្នកខ្លះចូលរួមអបអរសាទរអ្នកម៉ាក់វ័យខ្មាំងរូបនេះមិនតិចអ្នកនោះទេនៅថ្ងៃទី11ខែអូសភាឆ្នាំ2022នេះវិញ ល ha. ីឡាស៊ីសៀងអស់3ថ្ងៃដោយលីឡាបញ្ជាក់ថាហើយបើរឿងតគ្នាអញ្ចឹងខ្ញុំបានលុយណាទិញបាយហូបបើលក់មិនបានផងឈប់តបងប្អូនស៊ីសៀង3ថ្ងៃហើយឆ្លោះលោមលោមបានហើយខ្ញុំបោក Facebook មកខ្ញុំឃើញគេឆ្លោះគ្នារហូតហើយឯងបើធំផងប្រឹងរកស៊ីហើយមកឆ្លោះគ្នាយ៉ាងហ្នឹងខ្ញុំបាន AC តបងខ្ញុំលុកលេអត់ បានទេបងអែងឆ្លោះគ្នាម្លឹងម្លឹងធ្វើបាបប្អូនណាស់បងកំពងពោពោះផងអត់មានលុយចាស៊ីបាយទេឥឡូវមិនតែប៉ុណ្ណោះមកទល់ដល់ពេលនេះលីឡាបានពោពោះជាង5ខែហើយដោយខាងនោះលីឡាក៏បានបដិសេធដែរថាដោយនាងមានតងន់មុនពេលចូលរង្ការនោះប៉ុន្តែបើក្រឡេកទៅមើលរូបសម្រស់របស់នាងវិញ គឺហាក់នៅតែស្រស់ស្អាតខ្ញង់ជាមួយនឹងសាច់ស្រស់ថ្លាភឺខ្ចីដដេតលីឡាបានបញ្ជាក់ជាមួយនឹងអ្នករិះគុនថាការដែលខ្លួនពពុះមុនរៀបការមិនមែនខុសប្រពៃណីទេគឺខ្លួនបានចូលរួងភ្ជាប់ពាក្យសែនប្រេនតាមប្រពៃណីរួចហើយប៉ុន្តែដោយសារតែសម័យកាលកូវីដមិនបានធ្វើកម្មវិធីជប់លៀងរៀបការធំដុំ តបធ្វើឲ្យហ្វេនៗក៏ដូចជាមហាជនអ្នកគាំទ្រគិតថាលីឡាផ្ទៃពោះមុនរៀបការប៉ុន្តែលីឡាមិនបានផ្ទៃពោះមុនរៀបការឡើយគឺដោយសារតែនាងចូលរួមភျួរពាក្យនិងបានធ្វើវិធីសានប្រេនបែបប្រពៃនេះរួចរាល់អស់ហើយផងដែរចា៎ដូច្នេះអន្តរបត្តិព័ត៌មានតេតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងតាមបេចតួលបានព័ត៌មានថ្មីថ្មីបន្តតាមពី Channel នេះខ្ញុំទៀតតេតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃផ្សេងផ្សេងនោះ សូមប្រជាមិត្តជួយ subscribe និង like channel នេះខ្ញុំសូមអរគុណនិងសូមគ្រប់លា